វាស្លាប់បាត់ទៅហើយតែប៉ុណ្ណេះឯងលែងបានធ្វើបាបគេទៀតហើយ តែអាសត្វសមនីក៏ទៅណាហើយ តាមការពិតខ្ញុំសម្លាប់វាបាត់ទៅហើយខ្លាចអីទៀត វាស្លាប់ហើយអញ្ចឹងណា ត្រាយ ខ្ញុំម្ចាស់សូមអរប្រគុណខ្លាំងណាស់ ហិចមិនតាន់បានសួរនាងផងនាងមកពីណាបានជាហាក់បីដូចជាមានការភ័យតក់ស្លុតដោយសារតែសត្វសាមនីគ្រប់យ៉ាងនេះខ្ញុំផងបានទេ បាទខ្ញុំម្ចាស់ទូលថ្វាយទៅហើយតើព្រះអង្គជឿខ្ញុំម្ចាស់ដែរឬមួយក៏អត់ នាងនិយាយសិនមក តាមពិតខ្ញុំម្ចាស់មិនមែនជាមនុស្សដែលរស់នៅในឋានកណ្ដាលនេះទេខ្ញុំម្ចាស់គឺជាស្រីសួរណាបងម្ចាស់ ជាស្រីសួរ ក្រាបទូល ជាស្រីសួរចង់ហើយបានជាមានក្លិនក្រអូបយ៉ាងនេះខ្ញុំមិនដែលជួបមនុស្សស្រីឯណាមានក្លិនក្រអូបបែបនេះទេបានន័យថានាងនៅនាឋានត្រែកត្រង់សាជាបុត្រព្រះអិនប្រព្រំទីវតាមែនទេ ព្រះបងពិតប្រកបណាស់ អើខ្ញុំជាមនុស្សឡងគេជាស្រីសួរធ្វើយ៉ាងម៉េចទៅណោះលួងលោមគេសិនសូមនាងប្រណី តើខ្ញុំម្ចាស់ទាំងបីរឿងអ្វីទៅបងម្ចាស់ អភ័យទោសម្ដង ភ័យទៅរឿងអីតែតែព្រះអង្គជឿខ្ញុំម្ចាស់អញ្ចឹងឯងខ្ញុំម្ចាស់មិនយល់តតែសោះ បានជាខុសឆ្គងម្ដងលើជីវ៉ា តែខុសឆ្គងអ្វីចំពោះខ្ញុំម្ចាស់ ព្រោះតែសម្រស់ស្រស់កាយកនិថា សម្រាប់ខ្ញុំម្ចាស់យ៉ាងម៉េច ឲ្យរៀមប្រាថ្នាមិនយកមិនណាបាន សូមអ្នកថយចេញ ឲ្យថយទៅណា សូមអ្នកថយចេញអើយអើយឆាប់មក មិនថយទេ ស្រីមិនណាណាទេ បំមាណាច់ញាបំមានងបំណាច់ញាបំនងបានជួបនួនល្អងកននិថារៀមមកបងស្នេហាអើយលើធីតាសួរថ្លៃ ខ្ញុំមិនណាហ៊ានស្ម័គ្រខ្ញុំមិនណាហ៊ានស្ម័គ្រអើយអើយខំកាប់ថ្លៃព្រងថារូបស្រីអើយម៉ែមនុស្សនៅទី ធីតាសួរនាងអើយ តាមការពិត សុំនាងអាណិតដល់ចិត្តបងបំណាច់បំណងដែលបងបានជួយនាង បងមិនប្រាថ្នាគុណអ្វីនោះទេក៏ប៉ុន្តែធ្វើម្ដេចបេះដូងរបស់បងវារងាអាចការយូរឆ្នាំហើយពេលនេះបងចង់បានអ្នកមកកម្ដៅបេះដូងអោបប្រសពប្រឡែងលេងនិយាយលេងជាមួយនឹងគ្នាឲ្យមានអារម្មណ៍សប្បាយរីករាយនៅក្នុងចិត្តហេតុអ្វីបានជានាងមិនយល់អំពីទឹកចិត្តរបស់បងយ៉ាងនេះទៅវិញនាងណា ពិតមែនហើយខ្ញុំមិនព្រមស្រឡាញ់ព្រះអង្គនេះខ្ញុំក៏មិនមានស្លាប់ដល់ហោះហើរទៅឋានបានមានតែយល់ព្រមជាមួយព្រះអង្គរស់នៅឋានមនុស្សបណ្ដោះអាសន្នសិនតែចាស់ អ្វីត្បិតតែយើងជាមនុស្សខុសគ្នាអូននៅឋានសួគ៌គិលីបងជាមនុស្សរស់នៅលើភពផែនដីតែនេះប្រហែលជាអូនជាគូនិស័យជាមួយនឹងបង បានជានាងមកជួបបងនៅពេលនេះប្រហែលជាទេវតាលោកប្រទានឲ្យបងហើយណាអូន បានចឹងខ្ញុំម្ចាស់សូមទូលថ្វាយថាខ្ញុំម្ចាស់ព្រមស្រឡាញ់ព្រះអង្គហើយណាក្រាបទូល អាបានន័យថានាងព្រមហើយមែនទេ ព្រះបង ឲ្យបងថ្នាក់ថ្នមអោបប្រសោបប្រឡៃលេងឲ្យបាន ព្រះអង្គ កក់ក្ដៅនៅក្នុងអារាបន្តិចមកពៅអើយនាងស្អាតណាស់ ខ្ញុំម្ចាស់មិនមែនជាមនុស្សដែលរស់នៅในឋានកណ្ដាលហើយនៅពេលនេះមករស់នៅជាមួយនឹងព្រះអង្គព្រះអង្គត្រូវតែសន្យានឹងខ្ញុំម្ចាស់ថានឹងមិនចោលខ្ញុំម្ចាស់ទេណាបងម្ចាស់ ទោះបីជាមានឧបសគ្គបុករារាំងចោះជ្រុះច្រងច្រឡងដងអូត្រូវបងឈានជើងមួយចំហៀនស្លាប់ក៏បងមិនបោះបង់នាងឲ្យនាងនៅកំព្រាឯកាឡើយណានាងណា ខ្ញុំម្ចាស់សូមអរព្រគុណម្ដងទៀត បើចឹងអូនធ្វើដំណើរទៅជាមួយបង ចូលតែក្នុងមហានគរដល់កាលណា បងនឹងឲ្យអស់ពលសេនាទាំងឡាយប្រកាសនឹងរៀបអភិសេកយើងទាំងពីរឲ្យបានល្អប្រសើរណាអូនណា បងម្ចាស់ជាព្រះករុណាខ្លាំងណាស់ស្ដេចយាង ជាងដំណើរទេ